ទៅបាត់ទៅតែលោកទាំងឡាយជាសទ្ធាដែលមោះមុតទោះតែយូរប៉ុណ្ណាយប់ប៉ុណ្ណាក៏នៅចាំនេះជាមហាសទ្ធាហើយសទ្ធានេះខ្ញុំក៏ណាខ្ញុំបានដឹងឮបុគ្គលណាក៏ម្ចាស់គ្រប់ព្រះអង្គបានដឹងឮយើងទាំងឡាយបានដឹងឮហើយមានអ្វីដែលពិសេសជាងយើងដឹងឮគឺទេវតាធម្មតាក្នុងថ្ងៃ7រោច7កើតស្ដេចទេវតារមែងបញ្ជាឲ្យសេនាមកត្រួតលោកថាតើលោកនេះមនុស្សប្រសាសិលបានប្រមាណអ្នកធ្វើបុណ្យបានប្រមាណអ្នកគោរពមេដាបៃតាបានប្រមាណអ្នកក្នុងថ្ងៃ8កើត8រោចទេវតានោះស្ដេចទេវតានោះរមែងបញ្ជាឲ្យសេនាបតីរបស់ខ្លួនមកត្រួតលោកម្ដងថ្ងៃ7កើត7រោចឲ្យសេនាថ្ងៃ8កើត8រោចរមែងឲ្យសេនាបតីមកត្រួតថាមនុស្សធ្វើបុណ្យបានប្រមាណហើយអ្នកណាធ្វើបុណ្យខ្លះគេយកទៅរាយការណ៍នៅធម្មសភានៃឋានត្រៃតឹងពិភពចំណែកថ្ងៃ14កើតនិង14រោចទេវតារមែងបញ្ជានៅបុត្រខ្លួនឯងផ្ទាល់ដែលមានឈ្មោះថាឥន្ទោឥន្ទោទាំង91អង្គព្រោះទេវតាដែលថែរក្សាលោកនេះមាន4អង្គគឺប្របាទខត្តរដ្ឋ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំឆាយចម្រើនជាគ្រូផ្សំថ្នាំខ្មែរកាពះវៀននិងរឿងដងបាតថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាដែលមានជំងឺនឹងដំបូងអាសាឈឺចង្កេះអាសាងឹតមុខឈឺក្បាលតវាំងភ្នែកថប់ផ្លូវដង្ហើមនឹងចិត្តតែចុកឆ្អល់រួយឆ្អឹងខ្នងឈឺចង្កេះបាត់ជើងច្រើនដងបាត់ជើងយូរហើយអាសាងឹតមុខតវាំងភ្នែកមួម៉ៅច្រើននឹងអាសាបអាសល់ក្នុងពោះនឹងចិត្តតែចុកឆ្អល់នឹងតឹងពោះរហូតហូបអីក៏មិនឆ្ងាញ់ហើយចំហាយក្តៅចំហាយ រូបកៈវរុលហកៈនិងប្របាទកុមេរៈវិសវណ្ណរាជាទាំង4អង្គនេះជាទេវតារក្សាលោកហើយដីយើងនេះហើយក្នុងមួយអង្គគាត់មានកូនគាត់ជាប្រុសហ្នឹង91 91អង្គហើយក្នុង91អង្គហ្នឹងមានឈ្មោះថាអន្ទៈអន្ទៈដូចគ្នាហៅម្ដងបាន91អត់ពិបាកប្រើណាប៉ុន្តែហៅឈ្មោះកឈ្មោះខហ្នឹងពិបាកហៅមួយអង្គ91ហៅតែអន្ទៈមួយមកទាំងអស់អញ្ចឹងក្នុងថ្ងៃ14កើតហ្នឹងគាត់ប្រើឲ្យកូនគាត់14កើត14រួចមកទូតលោកថាអ្នកណាធ្វើបុណ្យបានប៉ុណ្ណាអ្នកណាធ្វើបាបប៉ុណ្ណាចំណែកក្នុងថ្ងៃ15កើតនិងថ្ងៃ15រួចក្នុងថ្ងៃនេះថ្ងៃអី15កើតពេញបរមីគឺស្ដេចទេវតាទាំង4នោះរមែងមកខ្លួនឯងអត់ប្រើអ្នកណាទៀតទេមកខ្លួនឯងដើម្បីពិនិត្យមើលថាលោកនេះមនុស្សសាងល្អបានប្រមាណហើយមនុស្សគ្រប់មេដាបៃតាបានប្រមាណហើយដើម្បីយកឈ្មោះទាំងអស់នោះទៅរាយការណ៍ជូនសកទេរាជគឺស្ដេចទេវតាដែលមានឈ្មោះថាប្រអិននឹងឯងនៅត្រៃតឹងពិភពឲ្យជ្រាបហើយទេវតារមែងប្រកាសអាជ្ញាថាបុគ្គលនោះជាបុគ្គលមានសិលហើយបុគ្គលនោះជាបុគ្គលមានកតញ្ញូគោរពដឹងគុណចំពោះមេដាបៃតាហើយទេវតាទាំងឡាយយៈទាំងឡាយនាគទាំងឡាយគ្រុឌទាំងឡាយនៅឯដល់អាកាសក្តីនៅលើផែនដីក្តីក៏បីថែរក្សាបុគ្គលនោះដោយឧបាយដោយពិសេសចោះអាស្រ័យហេតុទាំងនេះទើបខ្ញុំមកកណ្ដាលខ្ញុំម្ចាស់អញ្ជើញឲ្យលោកទាំងឡាយមកចូលធ្វើបុណ្យពេលនេះអញ្ជើញដោយហេតុណាអញ្ជើញដោយហេតុមិនចេញពីព្រឹកចាំល្ងាចចាំចេញមកធ្វើបុណ្យទាំងអស់គ្នាហ្នឹងធ្វើបុណ្យទាំងអស់គ្នាហើយអញ្ចឹងទាំងចាស់ទាំងក្មេងទាំងអ្នកឈឺទាំងអ្នកជាធ្វើបុណ្យហើយថ្ងៃនេះតន់ទេវតាស័កធំធំនៅជាពិសេសស្ដេចទេវតាទាំង4លោកយាងមកពិនិត្យមើលលោកសួរថាគាត់មកឃើញយើងទេវងអង្គុយហ្នឹងប្រកាសតែឃើញហើយអញ្ចឹងហើយបើទេវតាស័កធំធំមករោគដែលកើតឡើងពីអមនុស្សបៀតបៀននៅក្នុងខ្លួនយើងអមនុស្សស័កតូចតូចរមែងថយក្រោយហើយមិនហ៊ាននៅចិត្តទេរោគដែលកើតឡើងពីសិលពួកវិជ្ជាធរបៀតបៀនក្តីពួកចេះមុនអាគមខ្មៅប្រើប្រាស់បៀតបៀនក្តីក៏រក្សារលាបដោយអនុភាពនៃពុទ្ធានុភាពធម្មានុភាពសង្ឃានុភាពដែលយើងគោរពនិងអំណាចទេវានុភាពចំពោះទេវតាដែលមានស័ក្តិធំបន្តិចទៀតយើងនឹងប្រកាសទេវតា ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនេះឆាយចម្រើនជាគ្រូផ្សំថ្នាំខ្មែរកាពះវៀនរឿងដងបាតថ្ងៃនេះខ្ញុំសូមបកស្រាយពីជំងឺរឿងដងបាតព្រោះជំងឺនឹងកើតដំបូងវាធ្វើទុកវាអត់ដឹងទេវាគ្រាន់តែចុកពោះឆ្អល់ពោះបាក់បាត់ជើងហើយថ្ងៃណាទោះចំណៃវាក៏ហាយគូតវាលមាស់គូតហើយមានថ្ងៃណាលមួកវាហឹងក្តៀនដល់អញ្ចឹងវាទៅជាកកិតមកវាទៅជាឈាមមានឈាមម្ដងម្កាលលមាស់ហ្នឹង លមាស់ហ្នឹងមានឈាមម្ដងម្កាលធ្វើឲ្យយើងតាំងពោះឆ្អល់ពោះពិបាកបាត់ជើងអង្គុយបាត់ជើងញ៉ៃដង ទាំងអស់គ្នាអញ្ជើញទេវតាអង្គណាដែលស័ក្តិធំធំមានសកទេវរាជមានចលរដ្ឋទេវបុត្រមហារដ្ឋទេវបុត្រអនេកវណ្ណយុសទេវបុត្រមហារាជទាំង4ឬក៏សេនាបតីរបស់ស្ដេចមេសវណ្ណមានអន្តោសោមោវរណោចធាទ្វាជោពជាបតិចន្ទនោកម្មសេថោចកនុកនុដកនុចៈហៅមកទាំងអស់មហាកាលាឡាវកៈអីហ្នឹងអញ្ជើញមកទាំងអស់ដើម្បីឲ្យមកធ្វើបុណ្យជាមួយយើងហើយអនុមោទនាបុណ្យពីយើងហើយជួយរក្សាយើងដោយអំពើល្អដែលយើងបានធ្វើថ្ងៃហ្នឹងព្រោះទេវតាទាំងឡាយមិនមែនកន្លែងឲ្យទានទេទេវតាទាំងឡាយមិនមែនជាកន្លែងដែលបរិច្ចាគមិនមែនជាកន្លែងដែលធ្វើទុក្ករកិរិយាអីទេតែទេវតាទាំងឡាយធ្វើបុណ្យបានគឺទេវតាទាំងឡាយនោះអាស្រ័យតាមថែរក្សាការពារមនុស្សដែលប្រព្រឹត្តល្អអញ្ចឹងបើយើងបានប្រព្រឹត្តល្អហើយដោយកាយដោយវិចារហើយអញ្ចឹងទេវតាទាំងឡាយដើម្បីតាមថែរក្សាយើងដែរអញ្ចឹងទេវតាទាំងឡាយតាមថែរក្សាយើងដោយអានុភាពណាយើងទាំងឡាយអាស្រ័យដោយអានុភាពនោះបើភ័យឯណាដែលកើតឡើងត្រូវដល់ជីវិតភ័យនោះឲ្យវាធ្លាក់មកនៅត្រឹមតែជំងឺតម្កាត់បើភ័យណាកើតដល់ជំងឺតម្កាត់ភ័យនោះក៏សូមឲ្យវិនិច្ឆ័យបាត់ទៅអានេះអញ្ចឹងណាព្រោះគេមិនអាចជួយយើងទាំងអស់ហ្មងទេវាអាស្រ័យលើយើងនិងអាស្រ័យលើគេអ្នកជួយដែរថាគេជួយក្នុងកម្រិតណាតែប៉ុណ្ណេះដោយតែថ្ងៃហ្នឹងយើងទេវតាមិនដែលស្គាល់មុខផងទៅស្គាល់ថ្ងៃហ្នឹងគេជួយលំលំសិនទៅដល់តែយើងធ្វើបុណ្យឲ្យច្រើនទៅទេវតាគេស្គាល់មុខច្រើនជាងហ្នឹងទៅគេជួយចឹងទៅហើយលោកទាំងឡាយខ្ញុំកណាខ្ញុំជាសាក្សីរស់ខ្ញុំកណាខ្ញុំជឿជាក់លើគុណនៃព្រះរតនត្រ័យជឿជាក់លើអំពើល្អជឿជាក់លើទេវានុភាពក្នុងលោកខ្ញុំកណាខ្ញុំមកដល់ថ្ងៃនេះប្រកបដោយយុះផងដោយសេរីផងដោយបរិវារផងព្រោះអាស្រ័យ ថ្នាំកាពះវៀនដាំទឹកហូបជាប្រចាំកុំហូបទឹកផ្សេងហូបទឹកកសៀវទៅចំណែកថ្នាំហឺដងបាតគឺសម្រាប់មួយថ្ងៃពីរពេញអាកោមួយព្រឹកមួយល្ងាចរួញហឺដងលឿនធ្វើឲ្យយើងផ្លូវលមុខស្រឡះដើរខ្យល់ស្រួលសម្រាប់បានហូបបានហើយយើងហូបថ្នាំកាពះវាត្រជាក់ពោះត្រជាក់ពោះវៀនធំបាត់ជើងអស់ទៅវាលែងពិបាកក្នុងខ្លួនហើយវាដើរខ្យល់ស្រួលសម្រាប់គ្រប់គ្រាន់មានកម្លាំងដូចថាលែងថប់ដង្ហើមលែងឈឺក្បាលវិលមុខស្វាងភ្នែករួយកហើយតែបាត់ជើងមិនអស់គឺរួយកស្វាងភ្នែកឈាមរត់ស្រួលដោយសារបាត់ជើងមិនអស់បាត់ជើងមិនទៀងទាត់ តែតែបុណ្យដែលបានសន្សំទុកនោះហើយអញ្ចឹងលោកទាំងឡាយកុំជឿថាការគោរពទេវតាគ្មានប្រយោជន៍នោះគឺមិនដូច្នោះទេការគោរពបូជាចំពោះទេវតាគឺប្រកបជាមានផលផលនោះឲ្យមកវិញក្នុងថ្ងៃខាងមុខយើងមិនមែនថាយើងទៅដាំដើមស្វាយថ្ងៃហ្នឹងហើយវាផ្លែឬផ្កាទេវាយើងដាំក៏យើងរំពឹងផលនៅថ្ងៃខាងក្រោយដូចគ្នាវិញឥឡូវយើងទើបតែស្គាល់គ្នាក្នុងថ្ងៃនេះស្រាប់តែស្គាល់គ្នាបានមួយថ្ងៃស្អែកឡើងសុំខ្ចីលុយគេឲ្យអត់មើលទៅអាមិនឲ្យច្រើនជាងឲ្យចុះបើយើងស្គាល់មួយឆ្នាំអីទៅខ្ចីគេទៅគេឲ្យទេឲ្យតែមិនតាន់ឲ្យច្រើនទេឲ្យបន្តិចសិនចុះបើស្គាល់10ឆ្នាំគេឲ្យខ្ចីច្រើនទេឲ្យច្រើនដែរបើគេមានហើយយើងប្រវត្តិល្អយ៉ាងណាមិញទេវតាដូចគ្នាដែរបើស្គាល់គេថ្ងៃហ្នឹងសូមឲ្យគេជួយភ្លាមគេមើលយើងសិនបើយើងធ្វើល្អយូរបន្តិចទៅគេជួយដែរជួយលំលំតែបើយើងយូរមែនតើឃើញថាយើងល្អមែនតើអាហ្នឹងគេជួយដោយជ្រុំជ្រែងយើងមកដូចតែមនុស្សចឹងចឹងបានដែលខ្ញុំកណ្ដាលខ្ញុំចេះតែចង់ឲ្យលោកទាំងឡាយធ្វើសេចក្តីល្អឲ្យរឿយរឿយទៅព្រោះមានតែសេចក្តីល្អនឹងហើយដែលជួយយើងបានផ្លិតនេះបើសិនតែជួយលោកទាំងឡាយបានណាខ្ញុំកណាខ្ញុំប្រកែកប្រហែលជាបង្គលអាផ្លិតហ្នឹងតែឲ្យគេដើរបក់ជំនួសហើយឲ្យផ្លិតហ្នឹងតែជួយលោកទាំងឡាយតែវាធ្វើអញ្ចឹងមិនបានព្រោះវាអាស្រ័យនៅលើអំពើរបស់បុគ្គលម្នាក់ម្នាក់គឺបុណ្យអញ្ចឹងហើយទើបខ្ញុំកណ្ដាលខ្ញុំចង់ឲ្យលោកទាំងឡាយ